ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ការធ្វើម្ហូបបួសអញ្ចឹងថ្ងៃនេះយើងធ្វើម្ហូបអីគេយើងធ្វើតៅហ៊ូអាំងក្រៀមអញ្ចឹងនេះគឺជាគ្រឿងផ្សំដែលពួកយើងមានដូចជាស្លឹកខ្ទឹមពណ៌ខៀវក្រូចសើចខ្ទឹមស្លឹកគ្រៃទឹកក្រូចឆ្មាម្ទេសហុយអំបិលស្ករត្នោតខ្ទឹមក្រហមទឹកស៊ីអ៊ីវហើយនិងតៅហ៊ូដែលយើងបានត្រាំរួចហើយពួកយើងបានប្រើប្រាស់ប្រេនមួយនេះហើយយើងក៏មានគ្រឿងផ្សំបន្ថែម3មុខដូចជាម្ទេសហុយគ្រឿងបុកហើយនិងខ្លាញ់អញ្ចឹងពួកយើងធ្វើអីគេមុនគេជាមុនដំបូងយើងត្រូវដាក់គល់ក្រេចូលក្នុងត្បាល់បន្ទាប់មកយើងដាក់ខ្ទឹមសយើងដាក់ស្លឹកក្រូចបន្ទាប់មកស្លឹកខ្ទឹមបន្ទាប់មកយើងដាក់ខ្ទឹមក្រហមហើយចុងក្រោយគឺម្ទេសហុយបន្ទាប់មកយើងបុកនេះគឺជាគ្រឿងដែលយើងបានបុករួចហើយវ៉ាវចឹងបន្ទាប់ពីបុកគ្រឿងហើយយើងធ្វើអីគេទៀតបន្ទាប់ពីបុកគ្រឿងហើយយើងត្រូវការចិតតៅហ៊ូចិតវាជាបំណែកយ៉ាងម៉េចមុននឹងចិតវាយើងត្រូវច្បាច់ទឹកវាចេញសិនបន្ទាប់ពីយើងកាត់រួចហើយយើងយកគ្រឿងយើងទៅលាយជាមួយនឹងតៅហ៊ូរបស់យើងហើយនេះគឺជាគ្រឿងផ្សំដែលយើងត្រូវលាយចូលជាមួយនឹងគ្រឿងរបស់យើងអានេះទឹកក្រូចឆ្មាអំបិលសស្ករក្រហមហើយនេះគឺជាទឹកស៊ីអ៊ីវហើយយើងច្បល់វាចូលគ្នាបន្ទាប់ពីច្បល់ហើយតើយើងគួរទុកវាប្រហែលនាទីទៀតយើងត្រាំទុកវារយៈពេល30នាទីនេះជាសភាពតៅហ៊ូដែលយើងបានត្រាំរយៈពេល30នាទីរួចមកហើយអញ្ចឹងជំហានបន្ទាប់យើងធ្វើអ្វីទៀតជំហានបន្ទាប់យើងត្រូវលាយគ្រឿងរបស់យើងចូលគ្នាមានដូចជាបុកគ្រឿងហើយនិងម្ទេសហុយបន្ទាប់ពីយើងច្បល់ហើយយើងត្រូវដាក់ប្រេងចូលគ្រឿងរបស់យើងហើយគ្រឿងនេះផងដែរគឺយើងលាយវាសម្រាប់នៅពេលដែលយើងអាំងយើងត្រូវលាបវាឲ្យមានពណ៌ស្អាតអញ្ចឹងយើងអាចយកតៅហ៊ូទៅអាំងបានទៅយើងអាចយកតៅហ៊ូទៅអាំងបានហើយអញ្ចឹងយើងយកចង្កាក់ដើម្បីដោតវាសម្រាប់អាំងហើយនេះយើងបានដោតរួចហើយបន្ទាប់មកយើងយកតៅហ៊ូយើងទៅអាំងហើយនេះគ្រឿងដែលយើងត្រូវលាបពីលើតៅហ៊ូរបស់យើងត្រូវត្រឡប់វាមកខាងទៀតដើម្បីលាបអញ្ចឹងនេះគឺសាច់របស់យើងបានឆ្អិនរួចរាល់អញ្ចឹងយើងចាប់ដាក់ចានអញ្ចឹងនេះគឺជាសាច់តៅហ៊ូរបស់យើងបន្ទាប់ពីបានឆ្អិនហើយអញ្ចឹងជំហានបន្ទាប់គឺយើងត្រូវការដាក់ស្លឹកជីវ៉ាន់ស៊ុយនៅពីលើវាដើម្បីយកក្លិននិងលម្អឲ្យស្អាតអញ្ចឹងនេះគឺជាសមិទ្ធផលតៅហ៊ូរបស់យើងបន្ទាប់ពីបានអាំងហើយមានរូបរាងដូចនេះចឹងបើសិនជាបងប្អូនទាំងអស់គ្នាមានចំណាប់អារម្មណ៍ចង់ធ្វើញ៉ាំនៅផ្ទះអាចសាកល្បងប្រើរូបមន្តនេះបានធានាថាឆ្ងាញ់ហើយទទួលបានសុខភាពល្អទៀតសូមអរគុណ